្រវត្តិរូបសង្ខេបអេចដមដិតទីណាដែលត្រូវបានរាជរដ្ឋាភិបាលកម្ពុជាស្នើរដ្ឋសភាបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តឲ្យធ្វើជារដ្ឋមន្ត្រីក្រសួងកសិកម្មនាមនិងកូតនាមដិតទីណាអសរឡតាំងដិតទីណាហេតប្រុសថ្ងៃខែឆ្នាំកំណើតទៅថ្ងៃទី7ខែមករាឆ្នាំ1979សញ្ជាតិខ្មែរទីកន្លែងកំណើតនៅសង្កាត់លេខ1ក្រុងភ្នំពេញប្រវត្តិនៃការសិក្សាឆ្នាំ2002ទទួលបានសញ្ញាបត្រវិស្វកម្មរ៉ែមកពី École Nationale Supérieure des Mines de Paris ឆ្នាំ2000ទទួលបានបរិញ្ញាបត្រជាន់ខ្ពស់ផ្នែករូបវិទ្យាមកពីសាកលវិទ្យាល័យអុកសេប៉ារីសូដនៅឆ្នាំ1999ទទួលបានបរិញ្ញាបត្ររូបវិទ្យាមកពីសាកលវិទ្យាល័យអុកសេប៉ារីសូដនៅឆ្នាំ1996សញ្ញាបត្រទុតិយភូមិ Baccalaureate មកពី Lycée Gérard de Nerval ឆ្នាំ1994សញ្ញាបត្រទុតិយភូមិនៃវិទ្យាល័យព្រះស៊ីសុវត្ថិប្រវត្តិការងារឆ្នាំ2014មកដល់បច្ចុប្បន្នឯកឧត្តមគឺជារដ្ឋលេខាធិការក្រសួងរាយនិងធម្មពលឆ្នាំ2013ដល់ឆ្នាំ2014ជារដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មឆ្នាំ2009មកដល់ឆ្នាំ2013អនុរដ្ឋលេខាធិការក្រសួងពាណិជ្ជកម្មប្រវត្តិស្នាដៃឯកឧត្តមបានចូលរួមដឹកនាំលុបបំបាត់អាជីវកម្មបងខ្សាច់អនាធិបតេយ្យក្នុងដងទន្លេដឹកនាំក្រុមការងាររៀបចំតាក់តែងគោលនយោបាយជាតិស្ដីពីធនធានរ៉ែឆ្នាំ2018ដល់ឆ្នាំ2028ឯកឧត្តមដឹកនាំក្រុមការងាររៀបចំតាក់តែងគោលនយោបាយជាតិស្ដីពីធនធានរ៉ែសម្រាប់ឆ្នាំ2018-2028ដឹកនាំក្រុមការងាររៀបចំតាក់តែងច្បាប់ស្ដីពីការគ្រប់គ្រងប្រេងកាតនិងផលិតផលប្រេងកាតផ្នែក Downstream ដឹកនាំតាក់តែងច្បាប់ស្ដីពីទំនិញសម្គាល់ភូមិសាស្ត្រលើកសរសើរជូនរង្វាន់និងផ្ដល់គ្រឿងអិសរិយយសគ្រឿងអិសរិយយសព្រះរាជាណាចក្រកម្ពុជាឯកឧត្តមទទួលបានថ្នាក់មហាសេរីវ័តគ្រឿងអិសរិយយសជាតុប្បកាថ្ងៃខែឆ្នាំចូលសមាជិកបកនៅថ្ងៃទី19ខែមេសាឆ្នាំ2009មុខងារក្នុងគណៈបកជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកជីវភាពបច្ចុប្បន្នគណៈកម្មាធិការគណៈបកក្រសួងរាយនិងធម្មពលឆ្នាំ2002ដល់បច្ចុប្បន្នឯកឧត្តមគឺជាអនុប្រធានក្រុមការងារគណៈបកចោះជួយស្រុកស្អាងនិងជាប្រធានក្រុមការងារចោះជួយឃុំកោះខ្សាច់ទន្លេឆ្នាំ2015ដល់បច្ចុប្បន្នឯកឧត្តមគឺជាអនុប្រធានក្រុមការងារគណៈបកចោះជួយស្រុកកំពង់ត្របែកនិងជាប្រធានក្រុមការងារចោះជួយឃុំចាមសូមជម្រាបថាយោងតាមលិខិតរាជរដ្ឋាភិបាលលេខ990លោសចុះហត្ថលេខាដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាកាលពីថ្ងៃទី8ខែតុលាឆ្នាំ2022បានស្នើទៅកាន់សម្ដេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភាដើម្បីបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តឯកឧត្តមដិតទីណាធ្វើជារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទជំនួសឯកឧត្តមវេងសខុនដែលត្រូវបានបញ្ចប់តំណែង។